តើលោកអ្នកបានត្រៀមខ្លួនហើយឬនៅដើម្បីចូលរួមដំណើរការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅពេលខាងមុខនេះនៅថ្ងៃទី5ខែមិថុនាឆ្នាំ2022នេះគឺជាការបរិច្ឆេទនៃដំណើរការបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នៅទូទាំងប្រទេសដូច្នេះយើងទាំងអស់គ្នាដែលគ្រប់អាយុ18ឆ្នាំហើយបានចុះបញ្ជីបោះឆ្នោតរួចហើយនោះក៏គួរតែចូលរួមដំណើរការបោះឆ្នោតនេះទាំងអស់គ្នាការបោះឆ្នោតនេះមិនមែនជាការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនិងដើម្បីជ្រើសរើសយកនាយករដ្ឋមន្ត្រីសម្រាប់ដឹកនាំប្រទេសនោះទេក៏ប៉ុន្តែការបោះឆ្នោតនៅថ្ងៃទី5ខែមិថុនាខាងមុខនេះគឺជាការបោះឆ្នោតជ្រើសរើសមន្ត្រីសម្រាប់ដឹកនាំនិងជួយគ្រប់គ្រងមូលដ្ឋាននៅក្នុងឃុំសង្កាត់ដែលយើងទាំងអស់គ្នារស់នៅជារៀងរាល់ថ្ងៃដូច្នេះវាគឺជាការបោះឆ្នោតមួយដ៏សំខាន់ដែលយើងត្រូវតែឆ្លៀតពេលចូលរួមនិងជ្រើសរើសឲ្យបានម៉ត់ចត់ផងដែរនៅពេលដែលយើងបានសម្រេចចិត្តថានឹងបោះឆ្នោតឲ្យទៅគណៈបកមួយណាដែលមានបេក្ខភាពជាសមាជិកនៃក្រុមប្រឹក្សាឃុំសង្កាត់នោះដែលយើងចូលចិត្តយើងជឿទុកចិត្តលើសមត្ថភាពទេពកោសល្យនិងមានសិល្បៈនៅក្នុងការដឹកនាំមូលដ្ឋានរបស់យើងដែលកំពុងរស់នៅនៅថ្ងៃនេះគឺជាថ្ងៃទី4ខែមេសាដូច្នេះទម្រាំដល់ថ្ងៃទី5ខែមិថុនាវានៅមានពេលដ៏ច្រើនតែសូមកុំភ្លេចថាពេលវេលាពីមួយថ្ងៃទៅមួយថ្ងៃគឺពិតជាដើរលឿនណាស់ដូច្នេះសូមរៀបចំខ្លួនសូមសម្លឹងមើលសូមតាមដានបេក្ខជននានាដែលមាននៅក្នុងបញ្ជីជាបេក្ខជននៅតាមឃុំសង្កាត់របស់យើងរស់នៅការបោះឆ្នោតនេះមិនមែនជាការបោះឆ្នោតឯកតជននោះទេដូច្នេះសូមយើងទាំងអស់គ្នាសម្លឹងមើលជាក្រុមដោយពួកគេគឺបានប្រមូលផ្តុំនៅក្រោមគណៈបកនយោបាយផ្សេងៗដូច្នេះពេលខ្លះយើងស្អប់យើងស្រឡាញ់បេក្ខជនណាម្នាក់ហើយយកមកធ្វើការសម្រេចចិត្តបោះឆ្នោតគាំទ្រក៏ជាបញ្ហាសម្រាប់យើងផងដែរសូមប្រុងប្រយ័ត្នមកដល់ពេលនេះឃុំនិងសង្កាត់ដែលមាននៅក្នុងប្រទេសកម្ពុជាយើងមានសរុបចំនួន1652ក៏ប៉ុន្តែបេក្ខជនដែលចូលឈ្មោះជាសមាជិកប្រឹក្សាឃុំសង្កាត់ទាំងអស់នោះគឺមិនមែនមានត្រឹមតែ1652ឃុំសង្កាត់នោះទេគឺមានរហូតដល់ទៅ11622នាក់ដែលត្រូវបានជ្រើសរើសដឹកនាំការងារមូលដ្ឋានរបស់យើងដូច្នេះសូមពិនិត្យនិងពិចារណាជាមួយគ្នាដូច្នេះសូមពិនិត្យនិងពិចារណារបៀបដែលយើងទាំងអស់គ្នាគួរតែពិនិត្យនិងពិចារណានៅមុនពេលការសម្រេចចិត្តគឺយើងទាំងអស់គ្នាត្រូវតែដឹងនិងស្គាល់នៅប្រវត្តិការងារការសិក្សាសតិបញ្ញាសមត្ថភាពទេពកោសល្យអត្តចរិតនិងភាពជាអ្នកដឹកនាំជាដើមដែលលោកស្រីទាំងអស់នោះនឹងឈរឈ្មោះនៅក្នុងគណៈបកនយោបាយនានានៅក្នុងបញ្ជីបោះឆ្នោតហើយយើងដែលត្រូវជាអ្នកសម្រេចចិត្តដើម្បីធ្វើការបោះឆ្នោតសរុបមកវិញសម្រាប់អ្នកដែលបានចុះឈ្មោះបោះឆ្នោតរួចហើយសូមចូលរួមបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នេះឲ្យបានទាំងអស់គ្នាហើយធ្វើការសម្រេចចិត្តឬក៏បេក្ខជនបេក្ខនារីដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ហើយសំខាន់គឺយើងអាចជឿជាក់ពួកគេដែលចូលមកកាន់ការងារនៅក្នុងមូលដ្ឋានរបស់យើងរស់នៅគឺឲ្យមានប្រសិទ្ធភាពប្រសើរជាងមុន